ឆ្ងល់ថាថៃបានមកយកនេះឃ្លានតែមួយឆាឃ្លានបាត់មុខអត់បានហ្មងណាឥឡូវរកមូលហេតុឃើញហើយនៅឡើងពេញអេក្រង់ទូរស័ព្ទហ្នឹងធំធំអស់ហើយកាត់នៃយល់លើមកផឹកមួយឆាក្នុងសួនផ្កាទូលីបអត់តសើអត់បានថាគាត់ហ៊ានលៀបហាងឡើងពណ៌បៃតងហោះប៉ុន្តែថតទៅលោកសាច់ញាក់តម្លៃប្លែកអារម្មណ៍បដ ாய் ហ្នឹងណាដូចគេលើកសួនផ្កាពិតពិតនឹងយកមកដាក់ក្នុងបន្ទប់មួយចឹងមីខ្ញុំនេះកាច់1លាន90 style តែរូបយកបានតែ3ប៉ុស្តិ៍ទេចូលដល់មកប្លង់ទៀតនេះហ่ะដូចនៅក្នុងហ្គេមមានដើមវល្លិធំធំតែគ្រាន់តែយើងប៉ះទៅវាចលទីយើងហ្មង គ្មានអាណាចលទីទេចល័តខ្លួនឯង និយាយឡើងមួយថ្ងៃអីភ្លេចប្រាប់ឈ្មោះនៅនេះឈ្មោះ Matcha Studio ក្នុងខេត្តសៀមរាបអ្នកទាំងអស់គ្នាអាចមកលេងបានបើចូលក្នុងប្រអប់នេះហើយណាអ្នកទាំងអស់គ្នាឆ្លងផុបទៅក្រៅហ្មងតែអត់មានក្រៅណាគឺទៅមកប្លង់នៅសួនផ្កាគេមួយទៀតដើរថតរូបមកហត់ហើយចូលមកអត់មានចាំបាច់អស់សបុតទិញចូលអីទេយើងកំងតើទ្រិញគេផឹកឬក៏របស់អីញ៉ាំតិចតួចទេយើងដើរថតរូប4 5ម៉ោងក៏អត់មានអ្នកគេដេញយើងទៅផ្ទះវិញដែរចឹងចាំការទៀតទាម៉ែទាឪទាសង្សារអីមកមកអូយបើនិយាយពីរឿងម៉ាច់ឆាគេនៅនេះឲ្យលេខ1ហើយនឹងគេលើកឲ្យផ្ទាល់អញ្ចឹងទៀតផ្អែមហ្មងអត់និយាយលេងទេនៅនេះម៉ាច់ឆាគេឆ្ងាញ់មែនទាំងទ្រិញទាំង tiramisu ទាំងក្រែមអូយខ្ញុំ fan គាត់3 4ហាងហើយតែមានហាងថ្មីថ្មីអត់ដែរបាត់មុខខ្ញុំទេហើយទាំង tiramisu ហើយនឹងទ្រិញថ្មី2 3រសជាតិទៀតហ៎សារខ្ញុំមកជួងបងប្អូនតែខ្ជិលថតព្រោះចៃជើងនៅថតរូបអស់ហើយឥឡូវអួតអ្នកនរគ្នាមួយម៉ាត់ទៅជ្រុលជាបានញ៉ាំហើយណានៅនេះ tiramisu គឺចំ tiramisu មិន cupcake អីបន្លំទេខ្ញុំញ៉ាំប៉ាអា lady finger គេនេះគឺឈប់ឈប់ឆ្ងាញ់ណាមើលខ្លួនឯងនេះជីវិតនេះវា enjoy ចឹងណាថតរូបស្អាតស្អាតហើយពេលហត់អង្គុយញ៉ាំរបស់ឆ្ងាញ់ឆ្ងាញ់អូយអែមហួសបាទមកឆា mango គេនេះឆ្ងាញ់សាហាវរសជាតិគេឡើងប្លែកបើមកកុំភ្លេចកំងញ៉ាំមានកន្លងតដើរថតរូបប្លង់ផ្កានេះក៏ស្អាតប្លង់អង្គុយនេះក៏លយដើរថតរូបឡើងបែកញើសឃ្លៀកតែអធិស្ឋានខ្ញុំអត់មានបែកញើសទេមិននិយាយយក style ហ្នឹងណាខ្លាចណាស់ពាក់កៅអៅសហ្នឹងហើយបែកញើសដាមលឿងពេញកៅអៅហ្នឹងហើយបើខ្ញុំវិញគឺអត់មានបែកញើសជោកអាវទេវាសុកចិត្តតែបែកញើសខ្នងនិយាយទៅតាំងពីខ្ញុំប្រើជាមួយនឹងលេឃ្លៀក brand មីហ่ะអាបញ្ហាបែកញើសឃ្លៀកនោះបាត់ឲ្យឆឹងដូចគេបេះសំខាន់ក្លិនក្អូបជាប់ខ្លួនទៀតដោយសារតែវាមានក្លិនក្អូបប្រហើរមិនមែនក្អូបឈ្ងុយឈ្ងប់ដិតធ្វើឲ្យយើងឈឺក្បាលទេរាល់បញ្ហាដែលខ្មៅឃ្លៀកបញ្ហាដុំពកដែលរំខានធ្វើឲ្យអ្នកនេះបាត់បង់ទំនុកចិត្តក្នុងការពាក់អាវវាឃ្លៀកឬក៏លើខ្លួនឯងអីអាចមកសាកប្រើជាមួយនឹងលេឃ្លៀក brand មីបានក្រៅពីលាបនៅលើឃ្លៀកហើយអ្នកទាំងអស់គ្នាក៏អាចលាបនៅលើជង្គង់កែងដៃខ្ញរជើងកន្លែងណាដែលមានបញ្ហាក្រិនខ្មៅបានដូចគ្នាសំខាន់ប្រើទៅសន្សំចាយលុយទៀតអ្នកនេះដាក់តែមួយចុងកញ្ចក់ប៉ុណ្្នឹងឯណាលាបឲ្យសព្វពេញឃ្លៀកទៅមួយថ្ងៃគឺយើងលាបពីរដងព្រឹកម្ដងនិងយប់ម្ដងលាបឲ្យម៉ត់ដូចសាច់គ្រូនងាទៅម្កើអ្នកដែលគាត់មានបញ្ហាបកឃ្លៀកឬក៏ដកឃ្លៀកទៅធ្វើឲ្យឃ្លៀកយើងខ្មៅអីលាបអស់តែមួយខ្លងហ្នឹងគឺឃើញប្លែកច្រើនហ្មងពេលព្រឹកយើងងូតទឹកអីហើយយើងលាបមុនពេលចេញទៅក្រៅទៅហើយនឹងមួយពេលទៀតគឺអ្នកនេះមកផ្ទះវិញងូតទឹកឲ្យស្អាតយើងលាបមុនពេលចូលគេងតែពីរដងហ្នឹងទេកុំខ្ជិលងាយមានរបស់ល្អប្រើហើយប្រើបាត់ប៉ិតប៉ិតអញ្ចឹងណាអញ្ចឹងកុំខ្ជិលលាបឲ្យទៀងរឿងផលិតផលផ្សេងអត់ដឹងទេតែបើថា brand មីមួយឲ្យអួយទៅលើគុណភាពបាច់ភ័យថាពេលដល់នេះឈប់លាបទៅបញ្ហាបាច់ញើសឃ្លៀកអីហ្នឹងវាហូរដល់ចង្កេះអីវិញអត់ទេពេលកំពុងប្រើក៏ស្អាតពេលឈប់ប្រើហើយក៏ស្អាតឲ្យតឡោះនេះចេះថែទាំឃ្លៀកនោះនេះជាប្រចាំខ្លួនឯងលាបឲ្យត្រជាក់ស្រួលហ្មងណាលើឃ្លៀកនេះដូចទឹកអប់ថ្លៃថ្លៃដូតបានទេចង់ដឹងទិញសាក់ប្រើខ្លួនឯងទៅល្អមិនល្អក៏ហក់មិនបាន។